Hello，大家，我们学造句汉语。 ពាក្យទី1 ហ៊ុចៅហ៊ុចៅលិខិតឆ្លងដែនយើងឲ្យបង្កើតជាប្រយោគថា你别忘记了带护照你别忘记了带护照អ្នកកុំភ្លេចយកលិខិតឆ្លងដែនពាក្យទី2 票 票 សំបុត្រទៅជាយើងឲ្យបង្កើតទៅជាឃ្លាថា您要两张票对吗您要两张票对吗អ្នកត្រូវការសំបុត្រ2មែនទេ两张票 នឹងសំបុត្រ2បងប្អូន买 买 ទិញយើងឲ្យបង្កើតជាប្រយោគថា你想买鞋子吗两双上免费送的你想买你想买鞋子吗两双上免费送的តើអ្នកចង់ទិញស្បែកជើងអត់ពីរគូឡើង free ដឹក免费 ហ្នឹង free បងប្អូន免费送 free ដឹកជញ្ជូន昨天昨天ម្សិលមិញយើងឲ្យបង្កើតជាប្រយោគថា你东西昨天我已经发过去了你东西昨天我已经发过去了អីវ៉ាន់របស់អ្នកម្សិលមិញខ្ញុំបានផ្ញើទៅហើយ 发过去了 នឹងបានផ្ញើទៅហើយ东西អីវ៉ាន់谢谢大家。